No, Mandu Klunte, Bangka Telegram, Jitmu Robolo Jim Til Hunsinat, Dab Bay Knong Ku Bom Long Akra Away Mui. No William Yop Tangati from Moon, Cabbage Gat Champi Pond of Pemui, Lok Jim Til Hunsinat, Brakan and Little Buffers, Mok Robolo Jim Til, Jung Wing, Ring Rang, Dow, Mien Jun and Amak, Climb and Lom, Bangka, Propon Telegram, Praprach Mulok Jim Til Hunsinat, Dab Bob and Child Projejun. ក្នុងនោះលោកជំទាវហ៊ុនសែនបានមានប្រសាសន៍ថានាងខ្ញុំមានជួនអនាមឹកខលខូចខ្លាចម្លំបង្កើប្រព័ន្ធ ហើយនាងខ្ញុំសូមមិនទទួលខុសត្រូវចំពោះ គឺមិនមែនជាតេឡេក្រាមរបស់គាត់ទេហើយតេឡេក្រាមរបស់គាត់គឺមានលេខទូរស័ព្ទដែលលោកជំទាវប្រើប្រាស់រាល់ថ្ងៃដូច្នេះសូមបងប្អូនមានការប្រុងប្រយ័ត្នហើយបើសិនជាតេឡេក្រាមនេះឆាតទៅក្នុងគោលបំណងអាក្រក់ណាមួយគឺលោកជំទាវមិនទទួលខុសត្រូវនោះទេបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា